សូមជូនរឿងព្រះនិទានខ្មែររឿងចៅតបប្រមល់កាលពីព្រេងនាយមានបុរសពីរនាក់បានសាងកុសលជាមួយគ្នាលុះបុរសទាំងពីរស្លាប់ទៅបុរសម្នាក់បានកើតជាព្រះឥន្ទបុរសម្នាក់ទៀតទៅកើតជាបុរសកំសត់មានប្រពន្ធក្រលំបាកណាស់រកស៊ីនេសាទដាក់លបយកត្រីជារបរចិញ្ចឹមជីវិតគ្រាមួយព្រះអង្គបានបើកព្រះនេត្រទិព្វមកឃើញបរិណនោះលំបាកវេទនាយ៉ាងដូច្នេះមានសេចក្តីអាណិតអាសូរយ៉ាងខ្លាំងវេលាយប់ព្រះអិនយកមាស3ដុំទៅដាក់ក្នុងលបបរិណនោះលុះព្រឹកឡើងបរិណនោះទៅលើកលបឃើញមាសមិនស្គាល់ជាមាសសង្កត់ថាជាដុំថ្មក៏ចោលទៅក្នុងទឹកហើយដាក់លបទៅក្នុងទឹកវិញបរិណនោះបានមកមើលលបទៀតគម្របបីដងព្រះអិនយកមាសដាក់ក្នុងលបដូចមុនទៀតបរិណឃើញដូចនោះអ្នកខឹងក៏ចង់មាស3ដុំនោះពុនយកទៅធ្វើជាថ្មចង្ក្រានដាំបាយប្រពន្ធបរិះមិនស្គាល់មាសក៏យកដុំមាសនោះទៅធ្វើជាថ្មចង្ក្រានតាមបង្គាប់ប្តីក្រោយនោះមានព្រះរាជអាជ្ញាមកទៀបពុនគាត់មើលឃើញដុំមាសដែលបរិះនោះធ្វើជាថ្មចង្ក្រានក៏ឲ្យបរិះយកមាសទាំង3ដុំនោះមកបង់ពុនដែលចម្ពាក់រាជការបរិះនោះនឹកអស់ណាស់ក៏ព្រមប្រគល់ថ្មចង្ក្រាននោះទៅឲ្យព្រះរាជអាជ្ញាភ្លាមលុះព្រះរាជអាជ្ញាបានដុំមាសពីបុរសនោះហើយក៏យកមួយដុំទៅថ្វាយព្រះមហាក្សត្រព្រះអង្គទ្រង់សាកសួរពីហេតុដែលបានមាសមកនោះព្រះអាជ្ញាក៏ទូលតាមដំណើរស្ដេចទ្រង់ជ្រាបដូចនេះទ្រង់ឲ្យហៅបុរសនោះទៅសាកសួរបុរសក្រាបទូលថាមាសរបស់ទូព្រះបង្គំ3ដុំបានជូនមកព្រះរាជអាជ្ញាហើយស្ដេចឲ្យទាយយកមាស2ដុំទៀតពីព្រះរាជអាជ្ញានោះហើយទ្រង់បង្គាប់ឲ្យបុរសនោះរកមាសមកថ្វាយព្រះអង្គថែមទៀតបុរសនោះក្រាបទូលថារកមាសពុំបានទេស្ដេចទ្រង់ឲ្យយកបុរសនោះទៅឃុំទឹកឡើងនេះតម្រួតប្រាប់បុរសនោះឲ្យធ្វើការដោយមានការជេរស្ដីផងដែរលុះជ្រាបដល់ស្ដេចស្ដេចទ្រង់ឲ្យហៅបុរសនោះមកសួរពីហេតុដែលធ្វើឲ្យមានការទាស់ចិត្តនេះតម្រួតបុរសនោះក្រាបទូលថាទូព្រះបង្គំមានសេចក្តីតបប្រមល់នៅក្នុងខ្លួនខ្លាំងណាស់ស្ដេចក៏មានព្រះបន្ទូលថាបើនៅនេះត្រូវចៅឯងរកសត្វតបប្រមល់នោះមកឲ្យអញបើឯងរកពុំបានទេអញនឹងឲ្យគេសម្លាប់ឯងក្នុងគ្រានេះបុរសលើដូចនោះក៏ភិតភ័យខ្លាំងណាស់គិតថាមកជាស្លាប់ហើយគ្រានេះមិនដឹងទៅជារោគសត្វតបប្រមល់ឯណាទេតែមិនហ៊ានប្រកែកដល់ខ្លាចអំណាចស្ដេចក៏ក្រាបបង្គំលាស្ដេចដើរចេញទៅដោយបំណងថានឹងដើរឲ្យស្លាប់ក្នុងព្រៃលុះដើរចូលព្រៃឆ្ងាយទៅព្រះអិនបើព្រះនិទិបមកឃើញបរិណនោះមានសក្តីវេទនាលំបាកដូចនោះក៏និមិត្តជាអាស្រមមួយនៅខាងមុខទីដែលបរិណនោះដើរទៅហើយព្រះអង្គកាឡាខ្លួនធ្វើជាព្រះមហាឥសីបុរសមើលទៅឃើញអាស្រមដូចនោះក៏មានចិត្តត្រេកអរដើរចូលទៅថ្វាយបង្គំឥសីក្នុងអាស្រមនោះឥសីសួរថាចៅមានហេតុអ្វីបុរសនោះទូឥសីតាដំណើរដែលស្ដេចឲ្យរកសត្វតបប្រមល់យកទៅថ្វាយឥសីថាចៅកំព្រួយរួចឥសីបានយកបំពង់ពកមួយមកសែនមុនវិជាសាសិលសាសកើតជាខ្លាសឹងដំរីពស់រមាសសុទ្ធតែជាសត្វសាហាវទាំងអស់ហើយអេសីសែកជប់បង្រួញសត្វទាំងនោះច្រកចូលក្នុងបំពង់ពកប្រគល់បំពង់ពកនោះឲ្យទៅបរោះរួចផ្ដាំថាឲ្យយកទៅថ្វាយស្ដេចប៉ុន្តែមុននឹងបើកឆ្នុកឲ្យស្ដេចប្រមោរាជវង្សសានុវង្សមកជួបជុំហើយបិទទ្វារវាំងអាចិតសំបើកឆ្នុកមើលព្រោះសត្វនោះរត់រហ័សណាស់លុះបរោះនោះទទួលបណ្ដាមអិសីស្រេចហើយក៏នាំយកសត្វដែលច្រកក្នុងបំពង់ពកទៅថ្វាយស្ដេចដោយក្រាបទូលថាទូព្រះបង្គំរកសត្វតបប្រមល់បានហើយនៅក្នុងបំពង់នេះហើយក៏ទូមតាដំណើរដែលអិសីផ្ដាំមកស្ដេចឲ្យប្រមោរាជវង្សសានុវង្សមកជួបជុំរួចទ្រង់ចាត់ការបិទទ្វាររវាំងទ្រង់ឲ្យអាមាត្យបើកឆ្នុកបំពង់ពកនោះភ្លាមនោះខ្លាដំរីសឹងរមាសពស់ក
có tranh pi bồng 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 một hàng lạnh nâng bề đi giữa vùng san vùng nơi đo mô là nạp hiệp ở từ cái một bộ nẹ nó có khơi bờ đó miên được thi nộp hiệp được nhé có riếp áp hình xây bờ đó nụ ai láng sao riêng sẵn bắt chia bè mạc sẵn không nó có nụ từ sắp tên lai có lia bè rí chia ông nụ cho từ bấy huynh hai bà đàm thả ba bà ông miên phây rư miên ca với con tài nạc đỏ bụi dương nâng một chui dục ả xa chia đỏ rạp chọc sau một con trùng puka tam đan đường được nông chân này cầm sàn chậm rõ và sân bà chia bóng ổn phân chất nơi video đầy dùng bằng cả làng ní sau cũng phải chú ý like comment đăng xe phòng đá sau một con